ជំរាបសួរលោកគ្រូនេះគឺជាសកម្មភាពរបស់ខ្ញុំដែលខ្ញុំបានប្រើកម្មវិធីថ្នាក់បឋម PLP សម្រាប់ការជួយសិស្សរៀនយឺតនៅក្នុងថ្នាក់របស់ខ្ញុំខ្ញុំមានសិស្សចំនួន2នាក់ដែលគាត់ខ្សោយសម្រាប់មុខវិជ្ជាភាសាខ្មែរអញ្ចឹងខ្ញុំបានឲ្យគាត់ធ្វើថ្នាក់បឋមតាមរយៈកម្មវិធី PTOM ឬក៏យើងហៅថាបឋមហ្នឹងអញ្ចឹងលោកគ្រូក៏អាចប្រើប្រាស់ដើម្បីវាស់ស្ទង់សម្រាប់សមត្ថភាពសិស្សរបស់យើងហើយឲ្យគាត់រៀនអាចឲ្យគាត់ធ្វើលំហាត់ផ្សេងៗនៅក្នុងថ្នាលនេះផងដែរកម្មវិធី PTOM ឬយើងហៅថាបឋមនេះធ្វើឲ្យយើងអាចវាស់ស្ទង់សមត្ថភាពថាគាត់កំពុងតែស្ថិតនៅក្នុងសិស្សរៀនយឺតកម្រិតទីប៉ុន្មានដើម្បីឲ្យយើងងាយស្រួលក្នុងការប្រើវិធីសាស្ត្រដើម្បីជួយពួកគាត់ឲ្យការសិក្សារបស់គាត់កាន់តែប្រសើរឡើងចំពោះវិធីសាស្ត្រនិងរបៀបបង្រៀនសម្រាប់មេរៀនជួយដល់ការសិក្សារបស់សិស្សរៀនយឺតខ្ញុំក៏ដូចជាលោកគ្រូអ្នកគ្រូផ្សេងទៀតក៏គាត់បានផុសនៅក្នុងបណ្ដាញសង្គមដើម្បីជាប្រយោជន៍ជូនដល់លោកគ្រូអ្នកគ្រូយកទៅអនុវត្តជាមួយនឹងកូនៗយើងជំរុញឲ្យការសិក្សារបស់គាត់ទទួលបានជោគជ័យហើយយើងនឹងខិតខំប្រឹងប្រែងចូលរួមទាំងអស់គ្នាដើម្បីទំពាំងស្នងឫស្សីកុមារកម្ពុជាយើងមានចំណេះដឹងល្អគ្រប់គ្នាអរគុណ